បាទសូមគ្រប់ស្វាគមន៍ឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាពុកម៉ែបងប្អូនជាទីគោរពស្រឡាញ់រាប់អានបាទស្វាគមន៍មកកាន់ Channel បាទ Yuvin K 168ការឲ្យតម្រុយលេខឆ្នោតបាទវៀតណាមប្រចាំថ្ងៃបាទចេញថ្ងៃទី16ខែកុម្ភៈបាទឆ្នាំ2021ដែលយើងមានតម្រុយលេខឆ្នោតលេខចំនួន2ម៉ោងបាទគឺម៉ោង4កន្លះនិងម៉ោង6កន្លះបាទ4កន្លះនិងម៉ោង6កន្លះដែលយើងលេខ4ប៉ុស្តិ៍បាទគឺ A B C D បាទ A B C D ពុកម៉ែបងប្អូនបាទហើយអរគុណច្រើនពុកម៉ែបងប្អូនដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃតាមដានការឲ្យតម្រុយលេខឆ្នោតរបស់បងប្អូនជាពិសេសគឺយកតម្រុយលេខឆ្នោតបងប្អូនយកទៅលេងបាទហើយសង្ឃឹមថារៀងរាល់ថ្ងៃពុកម៉ែបងប្អូនអាចបាទកាត់តាមយោសពខ្លួនឯងខ្លះបាទមើលតាមតម្រុយខ្លះហើយនឹងមានការឆ្នៃប្រឌិតខ្លះបាទអាចទទួលបានលទ្ធផលល្អនឹងត្រូវជារៀងរាល់ថ្ងៃបាទអញ្ចឹងណាបាទអរគុណច្រើនអញ្ចឹងបាទនេះជាលេខទូរស័ព្ទបងប្អូនពុកម៉ែបងប្អូនអាចខលបានតាមលេខទូរស័ព្ទប្រព័ន្ធ Smart គឺ0874410036ប្រព័ន្ធ0883បាទប្រព័ន្ធ Medphone បាទគឺប្រព័ន្ធ097បាទមាន088បាទ488-5338បាទគឺជាលេខទូរស័ព្ទបងប្អូនពុកម៉ែបងប្អូនអាចលេងបាទយកមកខលឬក៏ផ្ញើលុយបាទផ្ញើសកុនបងប្អូនតាមលេខទូរស័ព្ទទាំងពីរខ្សែហ្នឹងបាទមួយណាក៏បានដែរបាទបាទ10000 20000 30000បាទហូបកាទៀវអញ្ចឹងណាបាទហូបកាទៀវហូបកាហ្វេអូខេអរគុណច្រើនបាទសម្រាប់សមាជិកបងប្អូនក៏ដូចគ្នាបាទអរគុណឥឡូវយើងទៅមើលតម្រុយថ្ងៃនេះបាទថ្ងៃទី16ខែកុម្ភៈបាទសម្រាប់ម៉ោង4កន្លះតែម្ដងណាបាទសម្រាប់ម៉ោង4កន្លះថ្ងៃនេះអូខេម៉ោង4កន្លះថ្ងៃនេះយើងមានលេខប៉ោះអាបាទប៉ោះអាដាច់តែឯងគឺលើងមានលេខ83បាទ931បាទ83931គុណណាបាទប៉ោះអាថ្ងៃនេះបាទថ្ងៃទី16ណាសង្ឃឹមថាវានឹងឱកាសចូលច្រើនបាទយើងអុកទុំ8ណាបាទយើងអុកទុំ8ដែលអា3លេខ2លេខគឺ83ហើយអា3លេខ931បាទល្អណា931បងប្អូនបើវាចេញត្រង់ខាងលើគឺភ្លឹបរបស់យើងបាទអូខេអញ្ចឹងសម្រាប់ម៉ោង4កន្លះ B អប៉ោអាអញ្ចឹងសម្រាប់ម៉ោង4កន្លះដដែលប៉ុន្តែ BCD បាទបាទ BCD ណា BCD បាទគឺយើងលៀនលេខ5គុត61បាទ5គុត61បាទ610គុតណា5គុត61 610គុតបាទអុកទង5បាទអុកទង5បងប្អូនបាទអូខេនេះសម្រាប់ថ្ងៃទី16ខែកុម្ភៈបាទ2021ម៉ោង4កន្លះប៉ុBCD បាទអុកទង5ណាអូខេឥឡូវយើងទៅមើលម៉ោង6វិញម្ដងបាទម៉ោង6កន្លះសម្រាប់ប៉ុស្តិ៍ A គឺយើងមានលេខ27 810គុត27 810គុតគុតបាទនឹងប៉ុស្តិ៍ A ណាសម្រាប់អុកទង់វិញបាទគឺអុកទង់20ណាបាទសម្រាប់អុកទង់ក៏អុកទង់20ផងដែរបងប្អូនបាទអូខេឥឡូវយើងមកមើល BCD វិញម្ដងបាទ6កន្លះប៉ុន្តែ BCD បាទ BCD យើងមាន8661បាទ8661 861គុណបាទម្សិលមិញនេះគឺយើងចូលយើងចេញ86ណាបាទយើងអូ83 83អូ8ណាសម្រាប់បុកសមាជិកបងប្អូនប៉ុន្តែគឺចេញតែមកប៉ុស្តិ៍ហីបាទគឺប៉ុស្តិ៍ C បាទ86ហើយពីថ្ងៃនោះគឺយើងឲ្យ5ដែរបាទយើងឲ្យ5ដែរបាទហើយយើងឲ្យអូ5បាទគឺចូលប៉ុស្តិ៍ C ដែរវាចេញ56បាទយប់ឡើងបានចេញ56 56ទៀតបាទហ្នឹងហើយសង្ឃឹមថាថ្ងៃទី16នេះយើងចូលទាំងយប់ទាំងថ្ងៃតែម្ដងបាទពេលថ្ងៃគឺយើងចូលទាំង A ទាំង B ពេលយប់គឺយើងចូលទាំង A ទាំង B បាទទាំង A 3លេខទាំង A 2លេខអូខេយើងមានអុកទុំ8បាទសម្រាប់ពេលយប់បាទយើងមានប៉ុណ្ណឹងសម្រាប់ចែកជូនពុកម៉ែបងប្អូនជាទីគោរពស្រឡាញ់អេដាមលោកជំទាវលោកលោកស្រីនេះកញ្ញាទាំងអស់បាទតែងតែតាមដានការឲ្យតម្រុយលេខឆ្នាំបងប្អូនសូមគោរពជូនពរបាទឱកាសបាទឆ្នាំចិនបាទផុតទៅម្សិលមិញនេះបាទគ្រប់ជូនពរទាំងអស់គ្នាបាទធ្វើដំណើរប្រកបដោយសុខសប្បាយនិងជោគជ័យគ្រប់ភារកិច្ចបាទសូមអរគុណ